បាទជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបកស្រាយទាក់ទងនឹងឧបករណ៍សាកអាគុយដែលយើងបាននាំចូលហ្នឹងគឺមាន3 model ឧបករណ៍សាកអាគុយនេះវាមានតាំងពីកម្លាំងទូចរហូតដល់កម្លាំងធំហើយកម្លាំងទី1បាទខ្ញុំចង់ណែនាំពីដំបូងគឺ model TB 6000 Pro TB 6000 Pro នេះគឺជា model មួយដែលមានមុខងារ2សាកអាគុយផងអឺតេស្តអាគុយផងហើយវាមាន app ដែលបងប្អូនអាចធ្វើការ download នៅលើ Apple ហើយនិង Google Android បាទយើង download app វាទៅហើយយើងអាចធ្វើការ monitor មើលហើយនឹងបជាសាកស្អីផ្សេងៗហ្នឹងគឺយើងអាចមើលនៅលើ app បានអញ្ចឹងវាទំនើបមាន app ផងយើងអាចជ្រើសរើស mode វានៅក្នុង screen នេះផងបាទហើយកម្លាំងសាកវាមានរហូតដល់6អាំពែបាទអញ្ចឹងកម្លាំងវាធំជាងដែរហើយវាមានមុខងារ2ហើយ support app ទៀតបាទនេះគឺជាឧបករណ៍សាកអាគុយមួយសម្រាប់អានេះខ្ញុំណែនាំសម្រាប់បងប្អូនដែលគាត់អាចចេះអង់គ្លេសអានអានអង់គ្លេសបានណាបាទខ្ញុំគិតថាគាត់យកប្រើនេះទៅវាទំនើបសម្រាប់បងប្អូនដែលគាត់អត់សូវចេះអង់គ្លេសហើយគាត់ចង់បានអាសាមញ្ញហើយប្រើបានបាទយើងមាន model នេះមួយបាទ model នេះអត់មានអីពិបាកទេគឺប្រើតែប៊ូតុងចុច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 ទៅបាទគឺដើរហើយហើយមានភ្លើងសំណាំចំណាំ100%ពេញហ្នឹងគឺវាផ្ដាច់តែខ្លួនឯងស្វ័យប្រវត្តិអញ្ចឹងវាមានប្រព័ន្ធការពារ security វាខ្ពស់ហើយម៉ាក Topdon នេះគឺជា brand worldwide បងប្អូនអាចធ្វើការ research នៅលើ YouTube បានបាទអញ្ចឹងអានេះគឺជា model ថ្មី Tornado 4000បាទ4000នេះហើយនិង6000នេះគឺវាសំដៅទៅលើអំពែនៃការសាក input បាទអញ្ចឹងនៅពេលដែលបងប្អូនប្រើគឺសាក4អំពែអញ្ចឹងឧបករណ៍នេះបងប្អូនថាអាហ្នឹងចង់បានអាសាកលឿនបាទយើងមានសាកលឿនគឺមានអាធំនេះអាធំនេះគឺបងប្អូននេះឃើញ30000បាទ30000អញ្ចឹងមានថាកម្លាំងសាកវាមានរហូតដល់30អំពែអញ្ចឹងវាលឿនហើយឧបករណ៍នេះក៏វាធំដែរតម្លៃក៏វាលើអានេះដែរអញ្ចឹងវាទៅតាមតម្រូវការបងប្អូនប្រើទេអញ្ចឹងបើបងប្អូនប្រើប្រាស់បងប្អូនចង់បានជំរើសមួយណាបងប្អូនអាចធ្វើការសិក្សាបានបើសិនជាមានសំណួរអាចសួរបន្ថែមបានមុននឹងការសម្រេចចិត្តអញ្ចឹងផលិតផលទាំងអស់នេះនៅពេលដែលអាគុយវាពេញគឺវាផ្ដាច់ខ្លួនឯងទាំងអស់អញ្ចឹងបងប្អូនមិនបាច់បារម្ភថាដោតទៅភ្លេចដកទៅសម្រាប់វាផ្ទុះវាឆេះអីចឹងណាបាទអត់អីទេបាទប្រព័ន្ធនេះហើយយើងមានការធានាជូនមួយឆ្នាំសម្រាប់ model 2នេះអញ្ចឹងបងប្អូនត្រូវការយើងមាន stock ស្រាប់3 model នេះណាហើយបងប្អូនមានសំណួរអីទៀតអាច chat សួរបានឬក៏ comment សួរក៏បានដែរបាទអញ្ចឹងទាំងអស់នេះយើងមាន stock តម្លៃសមរម្យទេហើយមានការធានាជូនមួយឆ្នាំក្នុងស្រុកបាទបើសិនជាមានបញ្ហាខូចនៅប្រការណាមួយរបស់រោងចក្របាទយើងធ្វើការបដូរថ្មីជូនអត់មានជួសជុលទេណាបាទអញ្ចឹងមានប៉ុណ្ណឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាច chat សួរបានអរគុណជម្រាបលាបាទ។